បាទសួស្តីបងប្អូនបាទបាទខានចេញវីដេអូជួបបងប្អូនណាបាទជាស្រ័យផងបាទផ្ដាសាយបាទមិនមែនចង់ឈប់ធ្វើវីដេអូទេប៉ុន្តែផ្ដាសាយបងប្អូនណាបងប្អូននិយាយរឿងវីដេអូវិញដូចរឿងលែងចង់ធ្វើដែរនោះដូចអត់សូវមានអ្នកគ្រប់តរប្រមាណដែរបងប្អូនណាបាទតិចតួចដែរដល់ពេលអញ្ចឹងអត់សូវមានអារម្មណ៍ធ្វើវីដេអូដែរបងប្អូនហើយមានត្រៀបបងោបងប្អូនណាបាទហើយបើដឹងថាបងប្អូនគាត់លក់អ្មិចទេធូធូតែប្រៀបរបស់ខ្ញុំគឺប្រៀបចាស់ខែបងប្អូនណាបាទមិនមែនខ្ញុំលក់កូនប្រៀបទេបងប្អូនណាបាទគឺប្រៀបតែវាចាស់ខែបងប្អូនបាទចឹងណាសអប្រៀបបងោបដូចជាម៉ានគូនេះហើយសម៉ានសេះគូអត់ដាក់កងជើងទេសេះសេះគូហ្នឹងហើយអត់ទាន់ចាប់គុំគូបងប្អូនណាតែមើលថារកចាប់ប្រគុំគូបន្តិចហើយនេះបានឃើញថៃក្រមកគូបងប្អូនណាតែវាទាន់ចេញចមុះស្អាតទេនេះមេវាតំប៉ោងបានមិនសាតែអត់មានមេជីវិតខ្ញុំប្រឡែងមកក្រៅតែឥឡូវខ្ញុំខងវិញបាត់ហើយបងប្អូននិយាយទៅថាអត់ចង់ធ្វើវីដេអូទេលែងចង់ធ្វើធំដែរបងប្អូននេះអឺអត់ដោះរួមអត់ទាន់ចិត្តនេះទៅរួមជុលឡើយបងប្អូនហើយម៉ូរីណានេះបងប្អូនមួយហើយហើយកងោកនេះមែនគូរបស់វាទេបាទគូរបស់វាគឺខាងស្ដាំខាងឆ្វេងអានេះខាងស្ដាំអានេះខាងឆ្វេងគឺមែនគូរបស់វាទេគូរបស់វានេះគូរបស់វានេះហ្នឹងនេះកងជើង2បងប្អូននេះតែវាអាចនៅមួយគ្នាបានអញ្ចឹងហើយបាល់ម្សានេះបងប្អូនអឺខ្ញុំនៅប្រៀបមន់បានមកគ្រាប់ពីគ្រាប់ដែរអានេះប្រៀបបាល់ម្សានេះចេញសសបងប្អូនណាបាទចេញសសមកបាល់ធំអាយយកមកបងខំដៃបាទបាល់ធំបងប្អូនបានគូអឺខ្ញុំបរិចប្រៀបបាល់បងប្អូនណាបាទຕົកធ្វើប្រៀបសាច់ក៏បានដែរអត់វាមិនសំខាន់ទេបងប្អូនមេបាននេះរកបងនេះដែរដាក់អឺឲ្យស្រួលសិនបងប្អូនដូចសបុកដូចអត់នៅស្រួលសោះតែប៉ុតសបុកខ្ញុំធ្វើដាក់ពីពីអញ្ចឹងមិនដាក់តែមួយទេចាំមើលវគ្គក្រោយតែធ្វើតែមួយវិញបងប្អូនចាំកោបានប៉ុណ្ណឹងចាំតម្លាក់នេះសល់ប្រៀបមន់ពណ៌សបានមកគ្របមកគ្របបងប្អូនបាទបានមកគ្របនោះនិយាយទៅសពង3ហ្នឹងតែដាក់ទៅអឺ King Tiger នោះវាជន់ងាត់ទាំងពីរបងប្អូនចិត្តដល់ថ្ងៃញាស់ហើយជន់ងាត់ទាំងពីរអបចប់ចំណៃមួយជន់ងាត់មួយហើយ Modena តនពងទេហ្នឹងហើយបងប្អូនបើសិនជាអត់តនពងទេបាទកូនធំធំហីបាទអស់ស្រូវបងប្អូនណាបាទអស់ស្បៀងហ្នឹងហើយបងប្អូនត្រូវការប្រៀបងោកមានមួយគូពីរគូទេបងប្អូនណាបាទហើយសមានក៏ស្អែកចាប់ដើមចាប់គូហីចាប់ដើមធ្វើត្រង់ចាប់គូហីបងប្អូនដើម្បីរកគូវាតែនេះគូវាដែរបងប្អូននេះបាទគូវាមួយគូចុះបើវាស្គាល់គូវានៅបន្ទូចចេះអីទេនេះតាមនេះរហូតចឹងតែពួកអត់ស្គាល់គូវាហ្នឹងតែបលែងតាមបន្ទូចវិញនេះ King Tiger នេះខ្ញុំដាក់ធងវិញបងប្អូនបាទដាក់ត្រង់វិញហើយបាទដាក់ពីពងអត់មានមេជីវិតពួកហ្នឹងដេញជាន់ហ្នឹងតែប៉ាត់វាពងមានមេជីវិតរហូតតែគាត់គេដេញពីជាន់គេដេញទៅក៏អត់មានមេជីវិតទេចាំប្រៀបខ្ញុំយកតពងបងប្អូនវាអត់សូវក្រាបបានម៉ានដែរអឺឃើញនេះចោះឲ្យតានេះបងប្អូននេះតែ
តំចោះតិចឃើញសៃឈាមហ្នឹងតែនេះដល់ថ្ងៃញុះហើយបងណាចោះហើយនេះបាទផេះផេះហ្នឹងបងនោះអាឈ្មោលហើយឃើញពីរនេះគឺអាសាផ្លាស់បដូរគ្នាល្អបងអូនេះនៅទៀតបានដល់ពីរបងណាបាទកូនពួកនេះសំធំណាបងណាបាទនេះធ្លាប់កូនបានអាសាហើយបន្ទាប់មកវាអត់មានគូទេក៏វាអត់ឃើញប៉ងអាក់ប៉ងដល់ពេលវាមានគូទេក៏វាប៉ងវិញទេមានបងប្អូនអ្នកប្រៀបងៅសច្រើនគូបងប្អូនហើយបងប្អូនចង់បានញីមកបាទញីមិនថាសមកគូប្រៀបងៅខ្មែរឡើយឡើយសមកគូតែវាប៉ងនេះដែរវាប៉ងក៏មានមេជីវិតដែរដោយសារវាមានឈ្មោះជាន់បងប្អូនណាបាទតែមួយណានេះជាន់តែហើមិញមិនដឹងអានេះមានកងជើងអត់អូអានេះឈ្មោះអានេះអត់មានទេអត់មានផែជា2-3គ្រាប់បងប្អូនដោយសារវាអត់មានគូកណាតហើយឃើញថ្ងៃក្រោយនេះវាអត់បោលអត់បោលលិផៃញីបងប្អូនលេងបោលឯងខ្ញុំអាចញី8ខាំបងប្អូនធំដែរអីបោលហើយរីស្តូមហ្នឹងមុនធាត់ហើយស្គមជើងធំបងប្អូនណាបាទមើលជើងវាចៅស្រីបងប្អូនចៅអានេះគឺចិត្តញាស់ដែរតាមមានខ្ញុំវាយចេញព្រៀបសមែនទេបងធំមកបងប្អូនណាបាទកូនមាន7 8ខាំដែរណាយ៉ាស់តាត់ចេញទៀតអឺកប៉ាត់បាទចោះបងប្អូនចោះតែកប៉ាត់មានអញ្ចឹងទៀតអឺឥឡូវមានវិធីសាស្ត្រមួយដើម្បីឲ្យសវកកប៉ាត់ហ្នឹងវាអត់ស្អិតជាប់ជាមួយគ្នាបងប្អូនណាបាទនេះតែតបកចេញបាទបកនេះគឺវាស្អិតកប៉ិតញាស់អត់ចេញទេបាទធំនេះបងប្អូនណាកូនធំអឺពិធីសាសនេះគឺតដែលតដែលលើបងប្អូនបាទយកចិត្តទុកដាក់វាទៅគឺវាញាស់បានល្អហើយប៉ុន្តែកប៉ិតហ្នឹងសំខាន់ណាស់បងប្អូនណាបាទវារើអត់រួចទេវាឡើងលំអិលឡើងអីទៀតទៅបាទវាអត់មានបញ្ហាញាស់ដាច់ទេដោយសារវាកប៉ិតអញ្ចឹងណានេះមិននៅទៅសៃឈាមឡើយមកវិញនៅទៅសៃឈាមឡើយតែប្រៀបនេះមើលទៅដូចជាមិនខ្លាវិធីហ្មងទេតែហើយយើងខ្ញុំអាចបកតិចទៀតបងប្អូនណាអាចបកតិចទៀតតន្តិចទេបកតន្តិចទៀតមើលទៅដូចអត់ដំណងបងប្អូនបបាក់ទៀតបងប្អូនណាបាទនៅសៃឈាមឡើយមកទៅឈាមខ្សោយហើយវាកប៉ិតអូបងប្អូនមិញវាខ្ជិតរុនខ្សល់វាជិតពេកហ្នឹងហើយបងប្អូនអត់សូវមានបងប្អូនធ្វើវីដេអូមហាញ៉ៃទេខ្ញុំក៏ដូចឥឡូវដូចជាមិនសូវចង់ដែរហ្នឹងបងប្អូនហើយបើសិនជារោលុយបានក៏រោបានហ្នឹងបងប្អូនរោបានតិចតួចហ្នឹងហើយប្រៀបឥឡូវក៏អត់ដែរហើយចង់ធ្វើឲ្យបងប្អូនបានយល់ដឹងខ្លះៗហើយលើបងប្អូនក៏គាត់មានប្រៀបច្រើនក៏គាត់យល់ដឹងដែរមិនអត់ទេប្រៀបនេះបងប្អូននាំសាតែដឹងញីឈ្មោលទុកមកគ្របដាក់ជាមួយស្លាប់ដាច់មិញទៅណាបាត់ហើយខ្ញុំរៀងផ្ដាសាយប្រហែលថ្ងៃនឹងអត់បានធ្វើវីដេអូដោយសារផ្ដាសាយមើលសលេងក៏បដូរដែរបងប្អូនខ្លះគាត់ចាំសលេងខ្ញុំណា
សំបីទៅចូលក្នុងក្របអីក៏គាត់ព្រៀបនេះអត់សូវមានកម្លាំងយកហ្នឹងបងប្អូនសំបីទៅហាមាត់ហ្នឹងហាមកចង់រួចមកបើមានទូភ្នោះអាចដាក់ទូភ្នោះបានតែទូភ្នោះដកបាត់ហើយតែឡើយមានតែម្យ៉ាងហ្នឹងមានតែប្រវែកបាទកណាត់ហ្នឹងបងប្អូនណាបាទឥឡូវជាស្រ័យសុំស្កប់មួយសិនជាស្រ័យបងប្អូនណាបាទជាស្រ័យបងប្អូនណាបាទនេះបកបកបងប្អូននេះអត់ឲ្យឃើញឈាមនេះកុំឲ្យប៉ះពណ៌ជាមួយក្រុមហ៊ុន YouTube បងប្អូនវាអាចប៉ះពណ៌បងប្អូនណាឃើញជាប់ដៃបងប្អូនហើយយើងដាក់ឲ្យមេវាក្រាបទៅបាទដាក់ឲ្យមេវាក្រាបទៅអូសបុកនេះស្ទើរទៀតយ៉ាយ៉ាយ៉ាជួនជើងឥឡូវយើងដូរអាពងនេះមកខាងនេះយើងដាក់អាពងនេះឲ្យចំពីមុខបាទព្រោះវាក្រាបវាក្រយហ្នឹងហើយអញ្ចឹងវាអាចបានផលហើយហើយអានេះលឿនណាបងប្អូនបាទកូនប៉ុណ្ណេះគេពងកូនប៉ុណ្ណេះគេពងហើយអត់សានេះបានមកពីរណាចុះឃើញមានមួយមួយនឹងដាក់មួយយូរនេះបងប្អូនពងនេះខុសប្រក់ក្តីបងប្អូនអត់មានវាជីវិតទេពងនេះទុកវាសិនព្រោះការពីណាអត់មាននេះដាក់ឲ្យវាក្រាបជំនួសព្រោះដោយសាររៀបងោកនេះរៀបងោកនេះវាពងបានមកគ្រាប់ដែរតែខ្ញុំចង់ដកវាចេញមិញអញ្ចឹងខ្ញុំចង់ចាប់គូវាព្រោះដោយសារនេះអត់មាននេះទេហើយបងប្អូនត្រូវការញីរៀបងោកខ្មែរមានមកគូមុនណាបាទពណ៌សមកគូពណ៌សមួយពណ៌សខ្ទុយបាសនឹងខ្មៅមួយព្រោះណាស្អាតណាបងប្អូនសរនេះស្អាតហើយនេះបងប្អូនត្រូវការញីអាចតំណតំណមកបានបងប្អូនណាបាទបាទធូរថ្លៃបងប្អូនណាបាទធូរថ្លៃទេបាទដល់60,000ទេបងប្អូនមកគូណាលក់ប្រហើយហ្មងបងប្អូនត្រូវការអត់ត្រូវការទេទុកយកពងទៀតហើយទុកយកកូនទៀតហើយបងប្អូនហើយខាងនេះដូចជាតំណេសបុកច្រើនណាបងប្អូនតែខ្ញុំទុកនេះប្រហែលជាទុកអាចប្រៀបងៅប្រៀបដូចវានេះបានហើយនេះម៉ូឌៀនបងប្អូនម៉ូឌៀនខ្លាយខ្ញុំមិនមានបងប្អូនយើងសួរអូខ្ញុំមានមេមកគូបាទបងប្អូនចង់យកទៅបាទមេវាមានមេជីវិតទេតែឈ្មោះវាអត់ជាន់ឈ្មោះវាអត់ជាន់បងប្អូនអញ្ចឹងបាទចង់បានញីមកគូក៏ខ្ញុំវាយចេញដែរបងប្អូនណាបាទធូរធូរថ្លៃទេបាទផលខំបងប្អូនតែលើដឹងបានទេប៉ុន្តែអាចច្រឡើមិនដឹងនេះឈ្មោះបងប្អូននេះបាទចង់បាននឹង3គ្រាប់ខ្ញុំវាយចេញដែរបាទធ្វើមេដោះល្អបងប្អូនណាបងប្អូនធ្លាប់ឃើញវីដេអូរបស់ខ្ញុំហ្នឹងព្រាបបូឌៀនខ្លាយហ្នឹងបាទឈ្មោះនេះស្រិនដែរបងប្អូននេះមិនស្រិនវាខ្លាយដែរប៉ុន្តែវាស្អាតបាទផែនវាស្អាតដែរនេះឃើញទេបងប្អូននេះបាទវាខ្លាយដែរនេះមិនស្រិនតែនេះវារៀងស្អាតទឹកដឹងបានខំទេប្រហែលជា7ដែរណាហើយនេះនេះមកគ្រាប់ទេបងប្អូននេះបាទចង់បានមេ2ក៏វាយចាញ់ដែរមកឌៀននឹង2បងប្អូនណាបាទ3ណាហ្នឹង3ណាឈ្មោះហ្នឹងឈ្មោះអត់ជាន់បងប្អូនមេនេះមានមេជីវិតទេបាទហើយប្រៀបបាល់គឺຕົកឲ្យបងប្អូនណាបាទនេះឃើញថៃក្រមកគូនេះបងប្អូនស្អាតស្អាតទេបាទបានមកគូកូនឃើញថៃក៏ខ្ញុំឲ្យប្រៀបនាំផ្សារបច្ចុប្បន្នបងប្អូននេះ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 ឥឡូវវាពងទៀតហើយពងសានេះវាមានមេជីវិតហើយវានៅក្នុងត្រង់ហើយមេនំសានេះគឺវារោពងដែរអញ្ចឹងមកខ្ញុំមកដកពងប្រៀបពងប្រៀបមន់វិញវាខូចមិញណាខ្លាចអានេះពងនេះខ្ញុំយកពងមេមកដាក់ឲ្យវាក្រាបសិនបងប្អូនបាទមិនដឹងថាប្រៀបនំសាឬក៏ប្រៀប
ដឹងថាប្រៀបដល់ផ្សារអ្នកក្រាបក៏ប្រៀបមន់នេះព្រោះប្រៀបមន់ក៏វាប៉មានជីវិតដែរវាប៉ងលឿនពេកបងប្អូនហើយនេះអំបីខាំបងប្អូនណាបាទតែមិនដឹងញីនឹងឈ្មោលអត់បោលវាអត់បោលបងប្អូនធំបងប្អូនបាទមិនទូចទេខ្ញុំផ្សារអមេចាស់បងប្អូនបានម៉ានគូប្រហែលជាដូចជា7 8គូដែរនិយាយទៅវាចាប់ដើមប៉ងតាមពីខែ12បងប្អូនបាទប៉ងមុនខែ12ណាបាទប៉ងមុនខែ12ហើយប៉ងមេវាប៉ងមេអឺកូនមេប៉ងហើយបងប្អូនបាទក៏មេកូនមេប៉ងហើយខ្ញុំមុនខ្ញុំផ្ញើឲ្យទៅលោកគ្រូឥឡូវវាប៉ងបានមកគ្រាប់ហើយអញ្ចឹងមេនេះហើយជាកូនហ្នឹងហើយតាមពីខែ12បាទ6 7 8ខែបងប្អូនណាបាទប្រហែលកូនច្រើនដែរអញ្ចឹងអត់មានអីច្រើនបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេហើយមន់ក្រងបងប្អូនណាបាទវាមិនមែនពណ៌ខ្មៅកូនមកសទេបងប្អូនបាទវាអត់ទៀងទេបងប្អូនបាទមិនមែនខ្មៅកូនមកខ្មៅទៀតទេអញ្ចឹងដូចដូចមកគូនេះបងប្អូននេះឃើញទេបងប្អូនបាទអឺខ្លួនមេបាហ្នឹងគឺតំណក់ទឹកភ្លៀងទេហើយមកកូនវិញគឺគឺវាចាញ់ពណ៌សុខាឡាវិញបងប្អូនណាបាទសុខាឡាដាច់ទៀតចង់មាសទៀតនេះបងប្អូនមកចាំមុះមាសនេះឃើញទេបងប្អូនណាបាទអានេះមិនចំសុខាឡាដូចកែធំហ្នឹងបាទមន់ក្រងបងប្អូនណាបាទតែបានតែមកក្របក្របទេសាមុនមកក្របដែរតែខូចទៅវិញអញ្ចឹងខ្ញុំដាក់ត្រង់ទៅដកមកឌៀមខ្លាយចេញបងប្អូនបាទអញ្ចឹងវាអាចមានចំណៃមានអីស៊ីគ្រប់គ្រាន់អញ្ចឹងទៅក៏វាបញ្ចប់កូនបានបោបោដែរបងប្អូនមានអីហួសពីត្រង់បងប្អូនណាបាទអត់មានអីហួសពីដាក់ត្រង់នេះទុកតែមេអត់ចុកក៏វាមកស៊ីខ្លួនឯងយ៉ាងដែរនេះបាទអានៅក្នុងត្រង់មានចំណៃអានៅខាងក្រៅមានចំណៃទេដាច់ស្បៀងហើយបងប្អូនណាបាទបងប្អូនត្រូវការកងោមកគូពីគូឯងអាងដូរចំណៃហ្នឹងបងប្អូនយកតែបងប្អូនធុញអាភាសាដូរចំណៃហ្នឹងមែនតើណានេះជាទលាប់អឺទូទៅបងប្អូនណាបាទបាទមិនលក់ដូរចំណៃឲ្យវាស៊ីទេបានឲ្យវាស៊ីបងប្អូនបាទបាទគឺវាយចេញហ្នឹងគឺវាយដូរចំណៃហ្នឹងឯងអញ្ចឹងអត់មានអីច្រើនទេបងប្អូនណាបាទអរគុណច្រើនណាមួយនោះដូចរឿងសើសើមកអញ្ចឹងអស្ចារ្យខ្លួនតាបាទនេះតូនជើងឯងល្មមចូលអូជាប់ជើងហ្នឹងបងអើអូនណាយកកន្ត្រៃកាត់បងប្អូនប៉ាប៉ាអូអានេះជាប់ជើងនឹងបងបងប្អូនយ៉ាស់ទៅអញ្ចឹងបានសោកស្កប់អីអូវាជាប់ជើងនឹងបងបងប្អូនចង់ចិត្តអូចង់ចិត្តដាច់ជើងបងប្អូននេះអត់បានមើលទេបងប្អូនតាមពីវាយចេញព្រៀបច្រើនមកខ្ញុំអត់សូវបានមើលទេនេះកូនព្រៀបនាំផ្សារអត់ដឹងញីឈ្មោលទេនេះកូនឃីនថៃកស្អាតមែនតើបងប្អូនតែមើលវាចេញទៅទៀតដាច់ស្អាតបានមកគូនឹងនេះនេះមេនេះឈ្មោលញីនឹងឈ្មោលកាន់ទូរស័ព្ទទៅបើបដាសាយបងប្អូនអធិស្ឋានដាក់នៅនេះអឺព្រៀបខ្ញុំបលែងវារាល់តែថ្ងៃបងប្អូនតែប្រហែលថ្ងៃនឹងភ្លៀងខ្ញុំក៏អត់បានបលែងទេហើយអត់ដឹងថាវាជាប់ជើងទេតែឃើញវាស្កប់ស្កប់នោះមិនថាវាឈឺតើអញ្ចឹងបានមីមេវាទៅក្រាបតែឯងហ្នឹងទាំងស្លាក់ជើងបងប្អូននេះស្លាក់ជើងបងប្អូន
នេះខ្សែសស្លាក់ជើងបងខ្សែនឹងខ្សែខ្លែងបងប្អូនបងដែរឃើញកុកជាប់ខ្សែខ្លែងហ្នឹងហើយអាខ្សែនឹងមមតែស្បៃបាទឡើយហើយបងប្អូនបាទកាត់ហើយចឹងវាអត់ទៅក្រាបជាមួយមេឈឺជើងទៀតបងប្អូនតែអត់អីទេកាត់ទៅមួយថ្ងៃពីរថ្ងៃទៅវាជាវិញនេះយកត្រៃទៅបងប្អូនចៃហ្នឹងហើយបងប្អូនអរគុណច្រើនវីដេអូមានតែប៉ុណ្្នឹងទេហើយខែនឹងបានតែប៉ុណ្្នឹងបងប្អូនណាបាទបានតែប៉ុណ្្នឹងទេចឹងអរគុណច្រើនបងប្អូនណាបាទនេះកូនព្រៀបពងោកអាចាញ់បោកគេបងប្អូន4កូននឹងបានសល់ទុកគ្រាន់តែ support វាអញ្ចឹងពេលថតបងប្អូនហើយ EU នឹងវាចំោះរោបងប្អូន EU នេះព្រៀបបាល់អញ្ចឹងខ្ញុំត្រូវចាប់គូវាប្រមាណគូបងប្អូនណាបាទហើយជា4 5គូទាំងព្រៀបងោកព្រៀបអីហ្នឹងបាទចាប់គូវានេះគឺចាប់ដែរហើយជាប្រឡែងមិនសិនអត់ទាន់ចាប់ទេនេះឈឺជើងវាបងប្អូនចឹងអរគុណច្រើនបងប្អូនណាបាទវីដេអូមានតែប៉ុណ្្នឹងទេបាទអធិស្ឋានលើការលើសលុះអីពាក្យសម្ដីអីមិនសមរម្យបងប្អូនណាបាទរឿងកងួរតិចហើយនិយាយបាទអរគុណច្រើន